បាទជំរាបសួរបងប្អូនពេញមិនអស់គ្នាបាទឥឡូវខ្ញុំមានវីដេអូថ្មីមួយចង់បង្ហាញដល់បងប្អូនអស់គ្នាតាក់ទងទៅនឹងផលិតផលថ្មីបាទគឺជាប្រភេទ Powerbox ដែលណាណូសោនយើងបាននាំចូលមកបាទហើយចំពោះផលិតផលទាំងពីរនេះគឺវាមានអត្ថប្រយោជន៍ច្រើនមែនទែនសម្រាប់ការប្រើប្រាស់ប្រចាំថ្ងៃរបស់បងប្អូនអស់គ្នាជាពិសេសបងប្អូនដែលគាត់ឧស្សាហ៍ដល់លេងឆ្ងាយឆ្ងាយឬមួយក៏គាត់នៅ ទីដាច់សាយ៉ាដែលអត់មានភ្លើងអគ្គិសនីឬមួយក៏បងប្អូនដែលគាត់មានចម្ការមានអីចឹងណាហើយអត់មានភ្លើងយើងគាត់តែយកទៅប្រើម្ដងមកកាលអញ្ចឹងបាទគឺយើងអាចប្រើនៅផលិតផលទាំងពីរនេះហើយផលិតផលនេះគឺយើងដាក់ឈ្មោះថាPowerbox បាទPowerbox នេះគឺយើងមានពីរម្ដងបូលីបាទយើងមានPowerbox 8 ហើយណាគឺ12បាទPowerbox 12បាទគឺចង់ដឹងថាតើផលិតផលទាំងពីរនេះយើង អត់ត្រូវការបែបណាហើយគឺយើងអាចប្រើបានក្នុងទំហំការប្រើប្រាស់នឹងវាបានកម្រិតប៉ុន្មានអញ្ចឹងចង់ដឹងច្បាស់ឥឡូវឲ្យបូលីបង្ហាញតិចបាទតេតងជាមួយនឹងកម្លាំងឬក៏ដូចជា function ដែលវាបានភ្ជាប់មកជាមួយនឹងផលិតផលទាំងអស់ហ្នឹងណាបាទអូខេឥឡូវតោះបូលីបង្ហាញតិចមកហ្នឹងឯងនៅខាងមុខនេះគឺPowerbox 12ហើយនេះគឺPowerbox 8 Powerbox 8នេះគឺចេញរៀងមុនយូរ 3 ដែរហើយបាទហើយជា 2 ទៅ 3 ខែមុនហើយពួកខ្ញុំបានធ្វើ វីដេអូរីវ្យូពីវាដាច់ដឡែកមួយមុនរួចហើយហើយនេះទើបតែមកដល់ថ្មីថ្មីនេះម្ដងអញ្ចឹងគឺយើងធ្វើនៅក្នុងវីដេអូមួយនេះគឺយើងបង្ហាញបងប្អូនទាំងពីរម៉ាដែលបាទហើយម៉ាដែលទី2នេះគឺឈ្មោះវា Powerbox 12 ដែលវាមានសមត្ថភាពធំជាងស្រីមុនអូខេអូខេឥឡូវខ្ញុំនឹងបញ្ជាក់ពីសមត្ថភាពរបស់ Powerbox ទាំង 2 នេះចំពោះ Powerbox 8 នេះគឺវាមានកម្លាំង 500 វ៉ាត់ហ្នឹងឯងបងប្អូនទាំងទៅលើទំហំផ្ទុករបស់វាគេគិតជាវ៉ាត់ម៉ោងតែម្ដង 500 វ៉ាត់ហ្នឹងហើយចំពោះលក្ខណៈនៅក្នុងការប្រើប្រាស់របស់វាគឺសាមញ្ញមែនទែនបងប្អូនគឺវាមាននៅខាងមុខរបស់វាទាំងអស់តែម្ដងហ្នឹងឯងវាមាន 3 ប្លុកដែលគេបែងចែកជា DC USB និង AC និយាយទៅលក្ខណៈនៅក្នុងការប្រើប្រាស់របស់វាហ្នឹងគឺនៅខាងមុខនេះទាំងស្រុងតែម្ដងទាំងយើងមើលឃើញទាំង input របស់វា input ហ្នឹងគឺសម្រាប់សាកវាអញ្ចឹងបងប្អូននេះគឺសាកសាកផលចូលនៅក្នុងនេះហ្មងសាកថាមពលចូលមកក្នុងដុំទុកអគ្គិសនីនេះវិញហ្នឹងហើយសម្រាប់ការប្រើប្រាស់ចេញទៅវាចេញពីវាទៅវិញហ្នឹងហើយមានន័យថាអានេះគឺសម្រាប់យើងប្រើប្រាស់វិញហើយបាទមាន 3 ប្លុកបងប្អូនវាបែងចែកជា3 ប្លុកដែលប្លុករបស់វាទាំង3ហ្នឹងគឺមានទី1ហ្នឹងគឺប្រភេទ DC ដែលជាប្រភេទភ្លើងអាគុយហ្នឹងឯងប្លុកទី2គឺជា ប្លុក USB ហ្នឹងឯងគឺវាឲ្យមកច្រើន function តែម្ដងតែយើងប្រើតម្រូវការបានច្រើនជាងគេបាទជាទូទៅ ការប្រើប្រាស់ប្រចាំថ្ងៃរបស់យើងគឺនិយាយទៅគឺ USB ហ្នឹងមកបញ្ចុះសាកថ្មទូរស័ព្ទ power bank សាកថ្ម iPad computer ឯងផ្សេងហ្នឹងគឺយើងប្រើប្រាស់ USB ហ្នឹងទាំងអស់ហើយលំអិតបន្តិចគឺវាមាន USB Type C មួយដែលកម្លាំងរបស់វារហូតដល់ 60 W 60 W ហ្នឹងឯងបងប្អូនគឺធំមែនទែន PD ហើយមាន quick charge របស់ Qualcomm មកមួយដែរ ហើយខាងលើនេះគឺប្រភេទ USB ធម្មតាបាទ 5V អូខេហើយនឹង function ដែល ទូឲ្យ Powerbox នេះវាពិសេសជាងគេហ្នឹងគឺអាចុងក្រោយ AC នេះបងប្អូន ភ្លើង AC ហ្នឹងដូចជាភ្លើងរត់របស់យើងធម្មតាអញ្ចឹងគឺយើងអាចយកទៅប្រើប្រាស់បានជាមួយនឹងឧបករណ៍អគ្គិសនីទូទៅតែម្ដងហ្នឹងឯងកង្ហារពូភ្លើងឆ្នាំងតបាយឆ្នាំងអាំងសាច់អគ្គិសនីទូទៅកកហ្នឹងគឺយើងអាចប្រើប្រាស់បានទូទៅតែម្ដងភ្លើង 120-110 ហ្នឹងគឺយើងអាចប្រើប្រាស់មួយវាបានហ្នឹងឯងកុំឲ្យតាផលិតផលហ្នឹងវាស៊ីភ្លើងធំពេករហូតដល់ 1000 W អីចឹងណាហ្នឹងឯងអានេះគឺកម្លាំងរបស់វា maximum ត្រឹម 1000 W អញ្ចឹងបើសិនជានៅក្រោមហ្នឹង 999 W គឺប្រើប្រាស់បានទាំងអស់ហ្នឹងឯងណាអូខេហើយបើសិនជាវ៉ាត់ភ្លើងយើងធំពេកអានេះថ្មវាក៏បានយូរហ្មងដែរតាម1000 W ហ្នឹងគឺគេគិតជាម៉ោងអញ្ចឹងវ៉ាត់ម៉ោងអញ្ចឹងបើសិនជាផលិតផលហ្នឹងវាស៊ីភ្លើងធំរហូតដល់ 1000 W 1000 W/kg ក្នុងមួយម៉ោងគឺអានេះប្រើបាន1ម៉ោងហ្នឹងប៉ុន្តែជាក់ស្ដែងអញ្ចឹងឧបករណ៍របស់យើងប្រើប្រាស់ទូទៅវាមិនដែលស៊ីភ្លើងរហូតដល់1000 W ទេហ្នឹងគឺគ្រប់ណាកម្រយើងប្រើដល់តម្រូវការដែលយើងប្រើរហូតដល់1000 W សម្រាប់តែធុងបាស់យើងប្រភេទសាប់វូហ្វឺក៏អាចដល់1000 W ដែរទៅត្រង់200 ទៅ300 W ជាក់ស្ដែងស្ប៉េកបើវាគឺវ៉ាត់ភីកណាគេដឹងគេដាក់ហ្នឹងឧទាហរណ៍ដូចជា PA1 វ៉ាត់ភីកបើវា 2000 W វ៉ាត់អមអេវា 1000 W ប៉ុន្តែ power consumption របស់វានឹងត្រឹមតែ 300 W ឯងអញ្ចឹង 300 W បើសិនជាយើង បាក់តិចតិចទៀតគឺវាស៊ីតិចជាងនឹងទៀតគឺវាអស់ 50% អីគឺហ្នឹងដល់ប៉ុណ្ណឹងអញ្ចឹងប្រាប់បានយូរមែនទែន ប្រហែលយូរមែនតើអាចរហូតដល់10 ទៅ20 ម៉ោងអីនោះអាចនឹងប្រហែលប៉ុណ្ណឹងឯងបើសិនជាយើងបើកតិចតិចណាប៉ុន្តែបើសិនជាបើកខ្លាំងរហូតដល់ 100% ឲ្យភ្លើងវាស៊ីទាំងអស់តែម្ដងវាអាចនៅសល់ការប្រថុយតិចតួចជាងហ្នឹងហើយការប្រើប្រាស់របស់វាគឺវាងាយបំផុតបើសិនជាយើងមានឧបករណ៍នៅក្នុងដៃអញ្ចឹងបងប្អូនដោតមកគឺវាលូតអានេះ
information របស់វានៅមុខអ្នកយើងមើលឃើញតែម្ដងដោតព័ត៌មាននៅក្នុងនេះយើងអាចយើងថ្មរបស់វានៅសល់បានប្រមាណភាគរយប្រមាណប៉ុន្មានម៉ោងហើយនៅពេលដែលយើងដោតឧបករណ៍ដែលចំនួនវត្តប្រមាណគឺវានឹងបង្ហាញនៅលើនេះដែរហ្នឹងគឺស្រួលមើលឧទាហរណ៍ថាបងប្អូនដោតបាក់បងប្អូនដែលស៊ីភ្លើង1000វ៉ាត់ក្នុង1ម៉ោងអញ្ចឹងវាបញ្ជាក់នៅនឹងហ្មងគឺថាប្រាក់បាន1ម៉ោងវាប្រាក់វាលូតជាភាគរយអស់ម្ដងទីម្ដងទីយើងមើលតាមនឹងហ្មងវាទូទាត់ឲ្យយើងដឹងប៉ុណ្ណឹងហ្មងអូខេហើយវាមាន function មួយទៀតផងដែរដែលប្រើបានជាប្រយោជន៍ដែរករណីដែលយើងនៅកន្លែងអត់មានភ្លើងអត់មានអីអញ្ចឹងនេះគឺ live បងប្អូននេះហ្នឹងហើយនេះគឺ pool លក្ខណៈដូចពូពងមាន់យប់ឡើងយើងទៅ cam យើងនាំទៅកន្លែងចកាអីចឹងអត់មានភ្លើងអគ្គិសនីអត់មាន pool ឯហ្នឹងគឺយើងអាចប្រើវាបានដែរបាទនិយាយទៅដោះស្រាយបាទដោះស្រាយអាសន្នក្រៀមក្រៀមដែរនៅពេលដែលយើងជុំកាយើងយើងអត់មានយក pool តាមខ្លួនអីចឹងតែយើងមានប្រភេទពិលឬកំពូលអីចឹងផ្លេចនៅកន្លែងណារត់ឃើញអាចយកនេះរកបានបាទនិយាយចឹងគឺវាស្រួលប្រើហើយវាប្រើបានគឺនៅលើឧបករណ៍អេឡិចត្រូនិកទូទៅអូខេហ្នឹងហើយខ្ញុំចង់បញ្ជាក់ឲ្យប្រកាសមួយអញ្ចឹងឲ្យបងប្អូនបានយកជាឧទាហរណ៍មួយជាក់ស្ដែងគឺខ្ញុំបញ្ជាក់ពី Power Box 1000អេឡិច1000នេះជាមួយនឹងបាសរបស់ពួកខ្ញុំលក់រាល់ថ្ងៃហ្នឹងគឺផាទី710ហ្នឹងឯងពួកខ្ញុំបានតេស្តជាក់ស្ដែងគឺយើងយកផាទី710ហ្នឹងមកប្រើជាមួយ Power Box12នេះអាកន្លែង1000វ៉ាត់នេះគឺយើងបើសម្លេង 50% គឺបានលោតដល់20ម៉ោងបាទនិយាយទៅបានយូរមែនតើបានយូរមែនតើហើយបងប្អូនខ្លាចបងប្អូនបារម្ភថាកម្លាំងវា1000វ៉ាត់តិចប្រើបានបន្តិចអីទៅហ្នឹងឯងអត់ទេគឺប្រើបានយូរមែនតើនិយាយទៅបើសិនជាយកទៅប្រើសម្រាប់ធុងបាសឯងវាថាយើងហូបចុកអីជុំគ្នាជិះរាវអូខេលេងអីបាទហ្នឹងគឺសឡប់អស់តែអានេះអត់អត់ហ្នឹងគឺអានេះអស់ទេជាក់ស្ដែងគឺយើងប្រើប្រាស់ទៅគឺអញ្ចឹងមែនយើងយកទៅតេស្តនៅតាមហ្នឹងឯងជាក់ស្ដែងគឺយើងប្រើប្រាស់ទៅគឺវាអញ្ចឹងហ្នឹងហើយអូខេអញ្ចឹងបងប្អូនអរគ្នាចំពោះតម្លៃរបស់វាគឺប្រភេទផៅបុក8និងផៅបុក12បាទខ្ញុំនឹងប៉ះប្រជាបងប្អូនអរគ្នាបាទទី1គឺផៅបុក8បាទគឺបងប្អូនអាចដឹងខ្លះហើយតម្លៃរបស់វាគឺ329ដុល្លារបាទហើយចំពោះការធានាយើងធានាមិនដាច់3ខែបាទយើងធានារយៈពេល3ខែទៅលើ hardware របស់វាទៅលើ hardware មានបញ្ហាអញ្ចឹងខាងក្រុមហ៊ុនគេទទួលខុសត្រូវតែបាទហើយចំពោះប្រភេទmodel ថ្មីនេះគឺផៅបុក12បាទរៀងធ្ងន់បន្តិចតែមិនធ្ងន់ប៉ុន្មានទេបាទតម្លៃរបស់វាគឺ539ដុល្លារបាទហើយចំពោះកម្លាំងវ៉ាត់គឺនេះ1000វ៉ាត់ផៅបុក8គឺ500វ៉ាត់ហើយ function គឺតែមួយទេគឺដូចគ្នាបញ្ជាក់ដល់បងប្អូនអរគ្នាតើយើងគួរប្រើទៅក្នុងកលៈទេសៈបែបណាឬក៏ស្ថានភាពបែបណាដែលយើងគួរតែមានវាអញ្ចឹងណាបាទដូចជាបងប្អូនដែលគាត់រស់ស៊ីដូចជាចិញ្ចឹមត្រីដាក់អុកស៊ីសែនអីអញ្ចឹងណាបាទព្រោះមួយរយៈមុនគឺមានអ្នកត្រូវការអញ្ចឹងបាទគាត់ចិញ្ចឹមគាត់ចាំត្រីនៅផ្ទះបាទគាត់មានអ្នករស់ស៊ីគាត់ចាប់ត្រីនៅផ្ទះហើយដាច់ភ្លើងហ្នឹងគាត់ថាតែទុកយូរតិចបាទតែទុកយូរតិចត្រីងាប់បាទអញ្ចឹងក៏អញ្ចឹងគាត់សេវេសេវាមិនតែមិនដឹងទៅរកអីគាត់មករកតិចបាទផៅបុកជំនួសនិយាយទៅបានផៅបុកសង្គ្រោះជីវិតត្រីហើយនេះបានប្រយោជន៍ដែរនៅពេលដែលឧទាហរណ៍ថាយើងបិទផ្ទះរបស់យើងវាដាច់ភ្លើងភ្លើងរត់ដាច់អីអញ្ចឹងបាទយើងអាចគ្រាន់តែកាច់ប្រែតចេញទៅយើងដោតអានេះចូលទៅក្នុងភ្លើងព្រីភ្លើងមកយើងធម្មតាតែគឺវាបញ្ជូនភ្លើងទៅគ្រប់កន្លែងចុះកន្លែងក្នុងផ្ទះយើងអាចប្រើប្រាស់បានមួយឧបករណ៍អគ្គិសនីរបស់យើងធម្មតាទៅដោះស្រាយបានមួយគ្រាមួយគ្រាដែរហ្នឹងជាពិសេសបងប្អូនដែលនៅតំបន់ដាច់ស្រយាលហើយមានផ្លូវអគ្គិសនីឧស្សាហ៍ដាច់អីចឹងណាប្រើប្រាស់មួយថ្ងៃដាច់3-4ដងអីចឹងទៅហើយយើងជុំកម្មយើងតម្រូវការនៅក្នុងផ្ទះឬក៏នៅកន្លែងអាជីវកម្មរបស់យើងបានល្មមៗអីហ្នឹងយើងអាចខ្វះភ្លើងបានទេដូចជាកន្លែងអត់សក់កន្លែងអីចឹងណាហ្នឹងហើយជុំកាគាត់ត្រូវការអំពូលបំភ្លឺឬក៏ត្រូវការប្រើម៉ាស៊ីនគៀបសក់គៀបអីចឹងចាប់តែដាច់ភ្លើងគាត់ការងាររបស់គាត់ក្រាំងមកអញ្ចឹងពេលភ្ញៀវទៅគឺចាប់ហើយអញ្ចឹងបើយើងមានអាធំនេះមួយគឺបងប្អូនអាចដោះស្រាយបានមួយគ្រាមួយគ្រាដែរអញ្ចឹងគឺវាធ្វើឲ្យកន្លែងរបស់យើងរានទៅរហូតអញ្ចឹងណាបាទហើយបងប្អូនដែលគាត់នៅចំការបងប្អូនដែលគាត់ឧស្សាហ៍ដើរលេងលក្ខណៈជួបជុំគ្រួសារដាក់ធុងបាសដាក់ speaker អីទៅតាមអញ្ចឹងនៅតំបន់ដែលអត់មានភ្លើងជាភាសានៅតំបន់ព្រៃភ្នំដូចជានៅគិរីរម្យឬនៅតំបន់ផ្សេងៗបាទអញ្ចឹងគាត់ត្រូវការធុងបាសដែលលឺសំឡេងខ្លាំងត្រូវការថ្មអញ្ចឹងបើសិនជាធុងបាសគាត់អត់មានថ្មគាត់អាចប្រើជាមួយផៅបុកនេះបានបាទអញ្ចឹងគឺងាយស្រួលបាទជាបើយើងទូទៅអាចធុងហ្នឹងគឺប្រើភ្លើងតែម្ដងនិយាយទៅចំពោះដូចជាផៅបុក12ហ្នឹងគឺដូចជា model SX PX គឺយើងអាចប្រើបានបានទាំងអស់បាទផៅបុក1000អញ្ចឹងណាផាទីបុក1000ផាទីបុក710អីគឺអាចប្រើបានទាំងអស់និយាយទៅគឺ
miền tại đây muối cứ đôi miền sân phơi muối chân tại đó na các bạn hơi bị tối xuôi chỉ lát hơi vì ọt ở dương dương ọt ở nhà nhà ấy chẳng hạn nè bà vì tới cứ xuôi mình tệ bà hai chấm phua ông phố này miền chấm nạp bà đóng từ lơ bà phết pha bột bọc bông bấy nâng pha bọc đọc bí bà cứ ông phố hai màu xa mơ được ai màu tẻ thì mùi thông bài chẳng hạn nè bà hai chấm phua tí tăng bà phô ly về chợ tí tăng tí tăng bọc phụ dương cứ miền pi xả khả là màu sao experience center muối đây phụ nhung của phong thư video đi tốt nơi mà đông xa cả đà kháng cai vé ông phố này lơ lời đồng bốn và dương chi pi cai vé móc bài chuyện mua nổi máy đấy nâng phật vật ra vòn mà nổi máy móc cứ khơi nhỉ chưa bao giờ cho đáy hay sa khai thịt bí cứ là nó sau Olympic nơi cái rồi vọt mà hàm tay bài chịu buôn nói hàng sáu mét lướt lên rồi học bài này còn mình làm ất có đôi chia lấy từ sap telegram mình chắc bọn bọn ai mời được description toán của nhưng mình đặt được description là bọn bọn rồi nghe rồi mà sang dùng bọn vả đấy mời được trong page cứ khuyên link Google Map chạy từ lên tới cứ lột màu rồi chẳng cứ ọt của bà rồi đi ok chẳng video nó cứ mình tập phần tới trong này nó bọn bọn học nghiệp ăn score TV chẳng á nên bọn bọn trong căn này chú bác anh chơi mà tỏ bàn tam sa khảo đây của nhóm anh chị mình đang chẳng ok một phần đọc nít xâm rạp ca tu sản video mình nít hay dương nâng và chú kênh nơi video của tỏ tiết chẳng ok con chẳng một phần đọc nít xâm rạp ca tam đàn nơi video play mình bà con chúm rìm liền.